លោកអ្នកនាងជាទីមេត្រីឯកឧត្តមសរិនវណ្ណាឧបធម្មថវិការលើកទឹកចិត្តចំនួន10000ដុល្លារជូនដល់កីឡាករនីខាន់ចេសាដែលឈ្នះមេដាយមាសកីឡាជឺជីតស៊ូនៅថ្ងៃទី8ខែឧសភាឆ្នាំ2023នេះយោងតាមកំណែនៃ Facebook Page របស់មន្ត្រីរៀបចំដានដីនគររូបន័យកម្មសំណងនិងសូរិយោដីរាជធានីភ្នំពេញបានឲ្យដឹងថា អៃដាំសរិនវណ្ណាដែលជាជំនួយការផ្ទាល់សម្ដេចហ៊ុនសែនបានឧបត្ថម្ភថាវិការលើកទឹកចិត្តចំនួន10000ដុល្លារជូនកីឡាកររនីកម្ពុជាខណ្ឌជាសាក្រោយទទួលបានមេដាយមាសជូនជាតិកាលពីម្សិលមិញក្នុងគណៈនៃ Facebook ផេកផ្ទាល់ខាងលើបានសរសេរប្រាប់អីដូចថាអៃដាំសរិនវណ្ណាជំនួយការផ្ទាល់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានមន្ត្រីរៀបចំដែនដីនគរូបនីយកម្មសម្ណងនឹងសូរិយោដីរាជធានីភ្នំពេញ បានឧបត្ថម្ភថាវិការលើកទឹកចាត់ចំនួន10000ដុល្លារអមេរិកជូនដល់កីឡាករនីកម្ពុជាខណ្ឌជាសាឈ្នះមេដៃមេះកីឡាឈ្មោះជីតស៊ូសូមបញ្ជាក់ផងដែរថាកីឡាករនីខណ្ឌជាសាទទួលបានមេដៃមេះលើប្រភេទកីឡាឈ្មោះជីតស៊ូលើវិញ្ញាសានេះវាសានោះជិតំនុន52គីឡូក្រាមបន្ទាប់ពីយកឈ្នះកីឡាករនីថៃវៀតណាមសង្ហបុរីនិងហ្វីលីពីន